ជួហញ្ញត្រារបស់កងទ័ពវៀតណាមនេះគឺបង្ហាញអំពីការគិតគូរដល់អ្នកបានដឹងរឿងពីជាការពិតណាស់វៀតណាមបានបង្រួបបង្រួមប្រទេសបាននេះទីមួយចិនបានចូលរួមសហការជួយឲ្យវៀតណាមទាំងថវិកាទាំងស្បៀងអាហារតាមទឹកដីរបស់កម្ពុជាពិសេសនៅកំពង់សោមតែម្ដងផែកំពង់សោមទី1ទី2គឺឡាវក៏ដូចគ្នាដែរក៏ជាប្រទេសមួយដែលវៀតណាមប្រើប្រាស់កម្លាំងហើយនឹងដែនដីសម្រាប់បង្រួបបង្រួមទឹកដីវៀតណាមហើយចំណុចទី2យើងឃើញច្បាស់ណាស់ថាការបង្រួបបង្រួមទឹកដីរបស់វៀតណាមពីខាងជើងខាងត្បូងបានគឺដោយសារតែបង្កើតផ្លូវលំហូជីមិញនៅលើទឹកដីកម្ពុជាហើយយកកងទ័ពរបស់វៀតណាមខាងជើងមកហៅថាពួកយីកុងហ្នឹងមកស្នាក់នៅទឹកដីកម្ពុជាហើយកម្ពុជាផ្ដល់ដែនដីរបស់ខ្លួនទៅឲ្យវៀតណាមហើយវៀតណាមអាចពង្រួមនៅស្ថានភាពហើយពង្រីកនៅកម្លាំងរបស់ខ្លួនតាមរយៈប្រើប្រាស់ទឹកដីកម្ពុជាហើយអាចទទួលបានជោគជ័យបង្រួបបង្រួមឲ្យវៀតណាមបានទាំងស្រុងគឺនៅថ្ងៃ30មេសាឆ្នាំ1975អស់នេះគឺជាគេហៅថាប្រវត្តិសាស្ត្រដែលវៀតណាមមិនអាចភ្លេចនៅគុណូបការៈរបស់កម្ពុជាពិសេសគឺព្រះបាទនរោត្តមសីហនុតែម្ដងហើយចុងក្រោយមកព្រះអង្គត្រូវបានភាគីម្ខាងទៀតធ្វើរដ្ឋប្រហារដោយសារតែព្រះអង្គផ្ដល់ជួយវៀតណាមនេះតែម្ដងបាទ